វុធីគ្នាគុំតែបានឯងមិនដឹងជាយ៉ាងណាទេប្រហែលជាដេកអោបទុកអ្នកឯងរហូតហើយបុកមិនអីទេដាដាយើងជាពួកម៉ាក់នឹងគ្នាបើសិនជាដាដាមានរឿងអ្វីមានទុកលំបាកអ្វីខ្ញុំនឹងជួយរំលែកទុកដាដាជានិច្ចអញ្ចឹងសូមមេឃាធរនីធ្វើជាសាក្សីយើងទាំងពីរសូមស្ពតថានឹងរាប់គ្នាជាមិត្តស្លាប់រស់រហូតទៅលបតែលាក់ខ្លួនឯកាធ្លាប់ឈឺចុកផ្សាព្រោះស្នេហ៍ម្ដងហើយឲ្យចិត្តណាយនឿយមើលលោកកាក្នុងភ្លឺចង់អៀតតែមិនធ្វើឲ្យខ្ញុំខ្លាយជាមនុស្សថ្មីម្នាក់ទៀតចេះរាប់មករងញាតមានក្តីសង្ឃឹមយើងទាំងពីរស្បុតសច្ចាសូមឲ្យកើតជាតិណាណាសូមផ្សងកើតជាប្អូនបងជាមិត្តស្លាប់រស់រៀងទៅអើយត្រូវជួយរំលែកមិនដណ្ដើមគ្នារឿងស្នេហាឡើយពេលនេះជួបហើយចិត្តយើងទាំងពីរស្នេហ៍ស្រីតែម្នាក់ដាដាគ្នាស្រឡាញ់នារីណាកាត់បេះដូងរំលែកយ៉ាងណាតើជ្រើសផ្លូវមួយណាប្រងនាងស្នេហ៍គឺជារូបខ្ញុំឯសំឡាញ់វិញត្រូវទួញយំក៏យើងទាំងបីរែកគុំទុំងុនទុកបែបនេះឬហើយត្រង់ឈឺសូដើចេញលះបងក្តីស្រឡាញ់ញញឹមជូនពរអ្នកទាំងពីរបានក្តីសុខនឹងគ្នាចុះសូរិយារៀបអស់ស្ដងគុណរលត់ទាំងចិត្តស្នេហ៍ខ្ញុំទៅផងគ្រប់យ៉ាងខុសកាស្មានប្រែជាខកខានលះបង់គ្មានន័យពេលដង្កាពិតមិនអៀនខ្មាស់គេចចេញទៅឆ្ងាយអែស្រីថ្លើមថ្លៃឆ្អែតចិត្តខុសកាយលាចាក់លោកទៀតតើសេះសល់អ្វីសុំប្រាប់ខ្ញុំទុកធ្ងន់អើយសែនធ្ងន់ក្តីលះបង់ប្រែជាកំហុសសំឡាប់គេទៅយោះមិត្តវិញសោះសំឡាប់ស្នេហ៍ស្មងនាងផ្ដល់អើយដោយចិត្តពេញដូងបរិសុទ្ធវិបត្តិសានតនកម្មលោកីផ្ដន់ទាប្រឡាយជីវិតខ្ញុំទៅដល់ក្តីស្រឡាញ់ចិត្តបេះដូងស្មោះបរិសុទ្ធបែរជារូបខ្ញុំទេឲ្យអ្នកផ្សេងទៅវិញទោះតែចង់ឲ្យមានបានសុខជាមួយនឹងមិត្តរបស់ខ្ញុំព្រោះគេអាចផ្ដល់អ្វីវិញឲ្យនាងបានកាត់បេះដូងរំលែកយ៉ាងណាតើជ្រើសផ្លូវមួយណាប្រងនាងស្នេហ៍គឺជារូបខ្ញុំឯសំឡាញ់វិញត្រូវទួញយំក៏យើងទាំងបីរែកពុនទុំងុនទុកបែបនេះឬបងធួញគឺដើម្បីឲ្យអូនបានសុខនឹងគេអាចផ្ដល់អ្វីៗឲ្យអូនបាន
បងស៊ូបៀមទុកម្នាក់ឯងណានារីណហើយទ្រមឈឺស៊ូដើរចេញលះបងក្តីស្រឡាញ់យោញឹមជូនពោអ្នកទាំងពីរបានក្តីសុខនឹងគ្នាជុំសូរិយារៀបអស់ឡងគុណរលត់ទាំងចិត្តស្នេហ៍ខ្ញុំទៅផងតែគ្រប់យ៉ាងខុសការស្មានប្រែជាខកខានលះបង់គ្មានន័យពេលដឹងការពិតមិនអៀនខ្មាស់គេចចេញទៅឆ្ងាយឯស្រីថ្លើមថ្លៃចែកចិនខុសកាយលាចាលោទៀតតើសេះសល់អ្វីសមប្រាប់ខ្ញុំទុកធ្ងន់អើយសែនធ្ងន់ក្តីលះបង់ប្រែជាកំហុសសំឡាប់គេទៅយោះមិត្តវិញសុខសំឡាប់ស្នេហ៍ស្មោះនាងផ្ដល់អោដោយចិត្តពេញដូងបរិសុទ្ធតែលទ្ធផលចុងក្រោយប្រែខ្លាយទៅជាយ៉ាងនេះអោមិត្តអើយអ្នកនៅទីណាអោសង្សារសម្លាញ់ខ្លួនណាមិនដឹងអូស្លាប់ចោលបងយ៉ាងនេះអោព្រះអើយមិនដឹងក៏អាចនឹងធំម្ល៉េះមិនដឹងក៏អាចនឹងធំម្ល៉េះមិនដឹងក៏អាចនឹងធំ